សំណោចមានប្រយោជន៍ជាច្រើនអ្នកចំពោះសុខភាពបើចោះធ្វើជាបញ្ជីឈ្មោះនោះវានឹងវែងអន្លាយតែម្ដងសំណោចភាពកំ្លែងរីរាយអាចកាត់បន្ថយអារម្មណ៍នៃការឈឺចុកចាប់ពង្រឹងប្រព័ន្ធការពារខ្លួនថាមពលសម្រួលទូនាទីរបស់វិញ្ញាណឲ្យឆាប់ចេះឆាប់ដឹងសំណោចអាចការពារគ្រោះកាចជំងឺសរសៃឈាមនិងនាំឲ្យមានអារម្មណ៍ភ្លឺថាបណ្ដេញភាពស្មុគស្មាញកាត់បន្ថយអារម្មណ៍មួម៉ងstress នឹងជំងឺធ្លាក់ទឹកចិត្តបានលក្ខណៈនេះមិនភ្លេចទេតួនាទីនៃការសើចនៅក្នុងសង្គមអារម្មណ៍និងភាពរីករាយនឹងធ្វើឲ្យយើងមានទំនាក់ទំនងល្អជាមួយនឹងមនុស្សផ្សេងទៀតនៅក្នុងការរស់នៅប្រចាំថ្ងៃអ្នកវិទ្យាសាស្ត្រជាច្រើនដែលបានផ្ដោតការសិក្សាសំណោចទៅលើការព្យាបាលជំងឺបានប្រកាសថាប្រសិនបើគេចេះប្រើសំណោចការសើចអាចជាជំនួយដ៏ប្រសិទ្ធមួយនៅក្នុងការព្យាបាលពីព្រោះម្យ៉ាងសំណោចអាចបន្ធូរអារម្មណ៍ ដែលនេះគឺជាវិធីសាស្ត្រមួយប្រហាក់ប្រហែលទៅនឹងការធ្វើលំហាត់ផ្លូវដង្ហើមនៃការធ្វើយូហ្គា ម្យ៉ាងមួយទៀតសំណោចមានតួនាទីសំខាន់ក្នុងការរក្សាលំនឹងរបស់អារម្មណ៍ សូមចងចាំថាខួរក្បាលមនុស្សត្រូវការសំណោចជារឿយៗយើងស្ដាប់ប្រសាសន៍របស់លោកវេជ្ជបណ្ឌិត Daniel Siboni គ្រូពេទ្យឯកទេសផ្នែកចិត្តសាស្ត្រនិងជាអ្នកនិពន្ធសៀវភៅ L'essence du rire Absolument. D'ailleurs, on en parlera tout à l'heure. Vous savez qu'il y a des groupes. ក្រុមអ្នកឯកទេសផ្នែកសំណោចកំ្លែងបានធ្វើការពិសោធន៍ដោយផ្ទាល់នៅក្នុងចំណោមអ្នកចូលចិត្តកំ្លែងសើចសប្បាយឃើញថាសំណោចធ្វើឲ្យអរម៉ូននិងអង់ដូហ្វីនរបស់មនុស្សមានលក្ខណៈប្រសើរការគិតសុញមិនចេះសើចរីករាយហើយចេះតែសើចសប្បាយទៅខាងសំបកក្រៅមិនផុសចេញពីបេះដូងគឺពិតជាគួរឲ្យសោកស្ដាយណាស់ Et si la pensée ne rit pas, s'il y a que le corps qui rit, c'est dommage. ក៏ប៉ុន្តែសួរថាតើសំណោចដូចគ្នាដែរឬទេយើងស្ដាប់ប្រសាសន៍លោកវិជ្ជបណ្ឌិតជាបន្តទៀត Savez moi je dirais que les gens ne rient pas de la même chose សំឡោយប្រែប្រួលទៅតាមវប្បធម៌សង្គមនិងខុសគ្នាពីបុគ្គលម្នាក់ទៅបុគ្គលម្នាក់ក៏ប៉ុន្តែការញញឹមនិងការសើចគឺជាកាយវិការរបស់មនុស្សទូទៅមិនថាជាតិណា សាសនាក្រឬមាននោះទេវាគឺជាញៀនសកលទោះបីជាគេមិនចេះនិយាយភាសាដូចគ្នាក៏ដោយក៏គេអាចយល់គ្នាបានដែរសំណោយគឺជាកាយវិការជាសកម្មភាពមនុស្សដែលផុសចេញដោយឯងឯងនិងមានទំនាក់ទំនងជាមួយនឹងអារម្មណ៍ពីរការបញ្ចេញអារម្មណ៍រីករាយជាការកិច្ចចេញពីអារម្មណ៍ធុញថប់ បារម្ភឬក៏ការប៉ះទង្គិចលក្ខណៈនៅក្នុងសហគមន៍ខ្លះសំណោយគឺជាការគាំទ្រនិងជាការផ្ទុះឡើងជំនួសការទះដៃអបអរសាទរឬសរសើរនរណាម្នាក់សើចក៏ជាការចំអកឲ្យខ្លួនឯងការចំអកឲ្យខ្លួនឯងនេះវារឹតតែងាយធ្វើទៅទៀតប្រសិនបើមានមនុស្សម្នាក់ផ្សេងទៀតនៅចំពោះមុខយើងពីព្រោះនេះគឺជាការចំអកឲ្យខ្លួនឯងតាមរយៈការចំអកឲ្យមនុស្សម្នាក់ទៀត ទាំងនេះគឺដើម្បីជម្រាបជូនអស់លោកលោកស្រីថាការសើចគឺជាចំណងនៃភាពរីករាយភាពសុខសាន្តរបស់មនុស្សប្រសិនបើកំពុងតែមានទុកព្រួយហើយគ្រប់គ្នាទាំងអស់នៅលើពិភពលោកបើគេផ្ទុះសំណោចឡើងបានន័យថាជាសញ្ញានៃភាពប្រសើរហើយ On est bien sur toute la terre qui est ronde, c'est le même problème qui court. Comment quand on n'est plus très bien, comment être un peu mieux? អ្នកឯកទេសខាងសំណោចបានអះអាងថាសំណោចគឺជាចំណងដែលមិនអាចផ្ដាច់បានពីសុខភាពសំណោចគឺជានិរក្សាលំនឹងរបស់មនុស្សទូទៅក៏ប៉ុន្តែនិន្នាការនៃសំណោចតែងតែថយចុះទៅតាមវ័យតើនេះមកពីមូលហេតុអ្វីមនុស្សចាស់ទៅភ្លេចសើចឬយ៉ាងណា ពេស្តាញ៉ាក់គេអង្វីសងសាវីដល់លេសូស្យេតេអុកស៊ីដង់ពិបាកកំណត់ណាស់បញ្ហានេះពីព្រោះថានៅក្នុងសង្គមបារាំងឬក៏សង្គមនៃប្រទេសជឿនលឿនមនុស្សចាស់ច្រើនរស់នៅដាច់ដោយឡែកតែឯងឯកាការសើចសប្បាយត្រូវការមានមនុស្សច្រើននៅជុំជិតឬក៏យ៉ាងហោចណាស់ត្រូវមានមនុស្សពីរនាក់គ្រាន់នឹងបានឆ្លើយឆ្លងគ្នាទើបអាចមានការផ្ទុះសំណោចឡើងបានម្យ៉ាងវិញទៀតអ្នកខ្លះបន្តការលេងសើចអ្វីទេពីព្រោះវាអាចប៉ះពាល់ដល់ការ
ថ្មីថ្មីនេះអ្នកស្រាវជ្រាវជំនឿចិត្តអាមេរិកទើបបានចេញផ្សាយលទ្ធផលនៃការសិក្សារបស់គាត់ថាសំណោយមានប្រសិទ្ធភាពដូចជាប្រភេទគ្រឿងញៀនម្យ៉ាងលោកហ៊ានសន្និដ្ឋានបែបនេះដោយសំអាងទៅលើការថតខួរក្បាលតាមប្រព័ន្ធម៉ាញេទិក EEM បានបង្ហាញថាបើមនុស្សសើចឬជួបនឹងភាពកំប្លុកកំប្លែងនោះខួរក្បាលផ្នែកខាងឆ្វេងដែលជាប្រព័ន្ធប្រសាទនៃអារម្មណ៍រីករាយនិងមានសកម្មភាពភ្លាម ប្រព័ន្ធប្រសាទផ្នែកខាងឆ្វេងនេះមានសកម្មភាពគឺវានឹងទៅបើកផ្លូវដល់សារធាតុម្យ៉ាងនៃប្រព័ន្ធប្រសាទដើម្បីជួយសម្រួលសម្ពាធឈាមពេលនេះអ្នកស្រាវជ្រាវវិទ្យាសាស្ត្រទំនងជានឹងកំពុងតែគិតរកពីរបបកំហើញថ្មីដើម្បីប្រឆាំងនឹងជំងឺធ្លាក់ទឹកចិត្តផងនៅតាមប្រទេសជឿនលឿនមានជាអាចនៅប្រទេសបារាំងការសើចត្រូវបានគេចាត់ទុកថាជាថ្នាំម្យ៉ាងប្រឆាំងនឹងជំងឺផ្លូវចិត្តឬក៏ជំងឺខូចទឹកចិត្ត ការកំប្លុកកំប្លែងគឺជាជំនួយដ៏សំខាន់មួយក្នុងការព្យាបាលជំងឺជាពិសេសនៅក្នុងមន្ទីរពេទ្យកុមារឧទាហរណ៍ជាក់ស្ដែងនៅចំពោះមុខកុមារម្នាក់ដែលកំពុងតែយំព្រោះខ្លាចមច្ចុលបើមានអ្នកកំប្លែងណាម្នាក់មកធ្លុកនៅចំពោះមុខកុមារនោះភ្លាមនោះកុមារនឹងភ្លេចឈឺនិងធ្វើនឹងទទួលបានការព្យាបាលដោយស្រួលដូច្នេះសូមចងចាំថាបើមានឱកាស គួរតែសើចរីករាយឲ្យថ្លាបេះដូងកងរុំចាំតតែមានរោគគៀបជាតិហើយទើបប្រឹងសើចជាក្រោយអីឲ្យសោះ